ក្នុងការពេលវេលានេះខ្ញុំបាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពរាប់អានសូមស្វាគមន៍មកកាន់ Channel Mr. TaFa បាទថ្ងៃនេះគឺយើងជួបគ្នាជាមួយនឹងបានម្ដងទៀតហើយអូខេថ្ងៃហ្នឹងគឺយើងមកធ្វើទិញនៃ TikTok ប៉ុន្តែថ្ងៃនេះប្លែកគឺយើងយកពីវីដេអូពី Messenger យកមកដាក់នៅក្នុង TikTok ម្ដងបាទហើយវីដេអូទី1ដែលខ្ញុំចង់បង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាគឺវីដេអូដាក់ទៅនាគចេញភ្លើងខ្ញុំឃើញក្នុង TikTok គេធ្វើអាហ្នឹងបានឡាយច្រើនណាអញ្ចឹងហើយខ្ញុំគិតថាគួរតែយកមកបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាហើយវីដេអូហ្នឹងគឺមានអ្នកតិចដែលបានដែលគាត់ដឹងអញ្ចឹងគឺខ្ញុំចង់ប្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយវីដេអូមួយទៀតគឺវីដេអូពេលយើងដាក់ទៅមុខខ្មោចហើយវីដេអូទី3គឺទៅពេលដែលយើងនេះទៅគឺមាន fly strawberry ហើយមានមុខយើងហ្នឹងគឺ cute មែនតើវីដេអូទាំងអស់ហ្នឹងបាទហើយពុកម៉ែបងប្អូនប្រហែលជាឆ្ងល់ថាហេតុអីបើខ្ញុំមកថតនៅទេសភាពស្រែស្រុកអីស្អាតអញ្ចឹងដោយសារតែនឹងមានសេវានៅក្នុងផ្ទះខ្ញុំអត់មានសេវាអញ្ចឹងហើយគឺខ្ញុំមកថតនឹងហ្មងទៅបាទហើយខ្ញុំក៏រៀងមានអារម្មណ៍ថាខ្មាស់គេដែរព្រោះថាគេងាកមើលខ្ញុំច្រើនអញ្ចឹងហើយអធិស្ឋានពុកម៉ែបងប្អូនមែនទេបាទអញ្ចឹងកុំឲ្យខាត់ពេល review តោះទៅវីដេអូទី1យើងទាំងអស់គ្នាបាទអូខេដំបូងគឺពុកម៉ែបងប្អូនទាំងអស់គ្នានៅកម្មវិធី record ហ្នឹងហើយសម្រាប់ iPhone គឺមានអីគឺយើងចុច record នឹងមកបានយើង record វីដេអូដែលយើងថតហើយយកទៅផុសក្នុង TikTok បានអញ្ចឹងគឺអត់ record អត់បានទេយើងត្រូវតែ record ហើយពុកម៉ែបងប្អូនឆ្ងល់ថាកម្មវិធី record បានមកពីណាអញ្ចឹងគឺនៅក្នុងកម្មវិធី iPhone គឺវាមានហើយបើសិនជាពុកម៉ែបងប្អូនអត់ទាន់មានអាច comment នៅក្នុងវីដេអូហ្នឹងមកវីដេអូក្រោយខ្ញុំបង្ហាញថាដាក់កន្លែង record នៅកន្លែងណាអញ្ចឹងគឺយើងចូលទៅក្នុង Messenger ទាំងអស់គ្នាប៉ុន្តែខ្ញុំជឿថាពុកម៉ែបងប្អូនពិតជាដឹងហើយថាក្នុង iPhone មានកន្លែង record បាទឥឡូវយើងចូលទៅក្នុងហ្នឹងមកហើយយើងបន្ទាប់មកគឺយើងយកពីកាមេរ៉ានេះពុកម៉ែបងប្អូនទាំងអស់គ្នាបាទអូខេហើយបន្ទាប់មកនេះយើងអូទៀតអូនេះហ្នឹងហើយចាំមកវាដើរបន្តិចឃើញនៅពុកម៉ែបងប្អូនទាំងអស់គ្នាហេឃើញយើងចេញនេះគឺចេញភ្លើងចេញអីមកអញ្ចឹងណាហើយវារៀងតាមមាត់យើងវាខប់តែម្ដងហ្នឹងហើយបាទនេះគឺជាវីដេអូទី1អូខេវីដេអូទី2របស់យើងគឺចូលកន្លែងហ្នឹងដូចគ្នាបាទខ្ញុំបញ្យល់ម្ដងមួយអញ្ចឹងទៅធ្វើឲ្យពុកម៉ែបងប្អូនស្នុកយល់អញ្ចឹងខ្ញុំធ្វើម្ដងមួយមកទៅបាទហើយអូខេវានឹងលោតមកកន្លែងហ្នឹងឲ្យយើងដដែលហើយយើងយកមកនេះបាទណាគឺចាំមក play ទៅព្រោះថាវាកំពុងតែដើរបាទឥឡូវវាដើរនេះពុកម៉ែបងប្អូនទាំងអស់គ្នាឃើញទេពេលយើងធ្វើវីដេអូអញ្ចឹងហើយយើងដាក់ភ្លេងរបៀបញ័រខ្លួនណាពេលគេឃើញគួរខ្លាចតែម្ដងហ្នឹងហើយតែតាមពិតមុខយើងស្អាតទេតែនៅពេលគឺធ្វើអញ្ចឹងគឺគេមានអារម្មណ៍ថាខ្លាចយើងតែអាវីដេអូហ្នឹងខ្ញុំអត់ទាន់ឃើញមានតែគេធ្វើទេអញ្ចឹងពុកម៉ែបងប្អូនធ្វើទៅពិតជាបានឡាចទេអូខេអញ្ចឹងចាំយើងទៅចូលវីដេអូទី2ទាំងអស់គ្នាទី3ទាំងអស់គ្នាសុំទោសពេលដែលយើង record វីដេអូអញ្ចឹងណានេះយើង record អញ្ចឹងចាំយើងទៅផុសឃើញហើយពុកម៉ែបងប្អូនអរគ្នាខ្ជូរទេអត់តមានតែគេមានទេណាបើពុកម៉ែបងប្អូនដាក់ពិតជាបានឡាចមែនតើហ្មងខ្ញុំអត់កុហកឯងនេះបាទសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូនេះបើសិនជាមានកំហុសខុសឆ្គងក៏សូមខន្តីអភ័យទោសដល់ខ្ញុំបានផងហើយបើសិនជាមានចម្ងល់ត្រង់កន្លែងណាក៏អាច comment សួរខ្ញុំបានខ្ញុំនឹងធ្វើការឆ្លើយតបអូខេអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំបាទ Mr. TaFa សូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូជាបន្តទៀតបាយបាយ